បនតោសតនមោបនតោសតនមោតោសភគវតោអរហតតោសម្មាសម្ពុទ្ធាគុណាជាបឋមខ្ញុំកណ្ដាលនឹងខ្ញុំសូមមកស្ការអនកាយថ្វាយបង្គំដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមក្រៃលែងលោកនេះសូមមកស្ការអនកាយថ្វាយបង្គំដល់សម្ដេចមហាសង្ឃរាជបតីទាំងពីរគណៈសម្ដេចព្រះសង្ឃយកសង្ឃយករងជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់សូមអនកាយថ្វាយបង្គំដល់ព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសពិសេសសម្ដេចព្រះសង្ឃយកសង្ឃយករងជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់សូមអនកាយថ្វាយបង្គំដល់ព្រះមហាក្សត្រព្រះបរមនាថនរោត្តមសហមុនីព្រមទាំងសម្ដេចម៉ែជាទីគោរពដ៏ខ្ពង់ខ្ពស់ក្រៃលែងសូមអនកាយគោរពដល់សម្ដេចតេជោហ៊ុនសែនសម្ដេចទេពបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់និងសូមអនកាយគោរពដល់សម្ដេចឯកឧត្តមលោកជំទាវអូឡូកលោកស្រីពុទ្ធវរស័ក្តិទាំងអស់ដែលតាមដានស្ដាប់នៅទីនេះក្តីនៅតាមគេហដ្ឋានក្តីទាំងក្នុងប្រទេសក្រៅប្រទេសផងដែរក្នុងឱកាសនេះនីតិស្វែងយល់ពុទ្ធសាសនាដែលប្រព្រឹត្តទៅនៅអគារទីការពុទ្ធកសិក្សាជាតិនៃព្រះជាណាចក្រកម្ពុជាគឺបានប្រព្រឹត្តទៅនៅអគារទីការពុទ្ធកសិក្សាជាតិដែលក្រោមព្រះតម្រិះដ៏ខ្ពង់ខ្ពស់របស់សម្ដេចសង្ឃរាជក៏ដូចជាសម្ដេចព្រះសង្ឃនាយកផងដែរយើងមានឱកាសបានបំពេញបុណ្យនៅថ្ងៃនេះក៏មានការគាំទ្រពីរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនបានចុះហត្ថលេខាឲ្យយើងផ្សព្វផ្សាយជាសាធារណៈតាំងពីឆ្នាំ2002មកគឺលោកចុះហត្ថលេខាតាំងពីថ្ងៃទី26ខែ6ឆ្នាំ2002ដើម្បីឲ្យយើងទាំងអស់គ្នានេះបានសិក្សារៀនសូត្រតាមគម្ពីរបត្រៃវិដកដែលព្រះអង្គទ្រង់សម្ដែងដែលមានអត្ថន័យពិរោះក្បោះក្បាយមិនអាចកាត់ថ្លៃបានធម៌ប្រពុតជាម្ចាស់គឺជាធម៌ដែលសម្រាប់ទូលមានអប់រំចិត្តរបស់យើងទាំងអស់គ្នាប្រចិត្តយើងទាំងអស់គ្នាជាចិត្តដែលមានជំងឺយើងទាំងអស់គ្នាអត់ដឹងថាចិត្តខ្លួនឯងឈឺយ៉ាងម៉េចយ៉ាងម៉ាទេចាប់អារម្មណ៍តែតាមផ្លូវកាយរូបកាយនេះឈឺមានជំងឺយ៉ាងណាយ៉ាងណារត់ទៅពេទ្យព្យាបាលប៉ុន្តែដែលចំណែកជំងឺផ្លូវចិត្តនេះវិញយើងអត់បានចាប់អារម្មណ៍ទុកឲ្យចិត្តនេះឈឺរ៉ាំរ៉ៃរហូតតាំងពីក្មេងរហូតដល់ចាស់រហូតដល់ថ្ងៃស្លាប់ហើយជំងឺនេះគេមិនមែនឈឺតែមួយជាតិនេះទេគេឈឺតរហូតក្នុងវដ្តសង្សារដឹងថាជំងឺផ្លូវចិត្តយើងនឹងស្អីគេដែលឈឺក្នុងវដ្តសង្សាររហូតគឺជំងឺអីជំងឺលោភៈទោសៈមោហៈទិដ្ឋិមានៈអិសាមច្ឆរិយៈចំណែកឈ្នះនេះកັບសម្រាប់គ្នានឹងសុទ្ធតែជាជំងឺផ្លូវចិត្តហើយហើយមួយចិត្តយើងមួយថ្ងៃមួយថ្ងៃមួយថ្ងៃឈឺប្រមាណដងទៅពេលខឹងគេណាអានឹងឈឺហើយណាប្រអីនាំឲ្យមានបាបកម្មនាំឲ្យមានទុក្ខលំបាកតាមផ្លូវចិត្តតទៅទៀតសន្សំពូជមោហៈជាតិនឹងច្រើនច្រើនកើតទៅជាតិក្រោយក្រោយទៀតមានអីទេមានចរិតជាអីដែលព្រះអង្គសម្ដែងថាមោហៈចរិតមែនទេអ្នកដែលខឹងច្រើនច្រើនទៅទៅកើតជាតិក្រោយក្រោយចាតទៀតណាព្រះអង្គសម្ដែងពីចរិតនឹងស្អីទោសៈចរិតមែនទេមោហៈរាល់ថ្ងៃយើងវង្វេងអត់អាវង្វេងនឹងសន្សំរាល់ថ្ងៃខែឆ្នាំទៅទៅជាអីមោហៈចរិតអញ្ចឹងសកម្មភាពអំពើទាំងវើដែលយើងធ្វើដែលអាចធ្វើទៅបានដោយសារអីដោយសារមានចិត្តបញ្ជានេះឯងបើអត់ចិត្តធ្វើបានទេ
អត់បានទេបើចិត្តគេថាអូខ្ជិលឡាអត់បាច់ទៅស្ដាប់ធម៌ហើយថ្ងៃនេះអញអត់ទៅទេខ្ជិលឡាខ្ជិលដែរអញ្ចឹងទៅបាទលោកចិត្តគេថាអូទៅលេងសៀមរាបទៅគេទៅចិត្តនេះបញ្ជាមនុស្សធ្វើអំពើល្អក៏បានអាក្រក់ក៏បានអាស្រ័យទៅលើចិត្តនេះអាក្រក់ឬក៏ល្អយើងមើលក្មេងក្មេងដែលធ្វើខុសផឹកស្រាលេងស្រីគ្រឿងញៀនរស់ស៊ីខុសច្បាប់ជួញដូរមនុស្សជួញដូរគ្រឿងញៀនជាដើមសុទ្ធតែជាចិត្តអីជាចិត្តអាក្រក់ជាចិត្តដែលមានជំងឺនេះឯងហើយអត់ព្រមព្យាបាលចិត្តនឹងទេតែងតែឈឺរហូតដល់ទៅហ៊ានសម្លាប់គេព្រោះតែចិត្តនេះឯងអត់បានព្យាបាលអញ្ចឹងយើងមកស្ដាប់ធម៌ដើម្បីអីទេព្យាបាលចិត្តយើងនេះឯងព្យាបាលចិត្តបានអាស្រ័យលើអីអាស្រ័យលើព្រមយកថ្នាំនឹងទៅប្រសាផងដែរបើសិនជាអត់យកថ្នាំទៅប្រសាទេនៅតែអត់ជាដដែលនឹងហើយថ្នាំដែលស័ក្តិសិទ្ធិបំផុតគឺធម៌ព្រះនេះឯងសម្រាប់ព្យាបាលចិត្តយើងឲ្យមានសេចក្តីសុខទោះបីផ្លូវកាយលំបាកប៉ុណ្ណាក៏ដោយហត់នឿយកិច្ចការងារច្រើនយ៉ាងណាក៏ដោយមមាញឹកយ៉ាងណាក៏ដោយបើកភ្នែកសឹងតែមិនរួចយ៉ាងណាក៏ដោយឲ្យតែចិត្តនេះជារូបកាយនេះនឹងជាដែរព្រោះអីប្រសាងបន់បានច្រើនកាលណាបន់ត្រួសត្រងឲ្យយើងបានសេចក្តីសុខអាយុវែងនេះឯងអញ្ចឹងយើងត្រូវព្យាយាមសន្សំបន់ឲ្យបានច្រើនដូចជាក្នុងប្រសូតនេះដែលព្រះអង្គទ្រង់សម្ដែងជាមួយព្រះសិរីបុត្រគឺចង់ឲ្យយើងទាំងអស់គ្នាព្យាបាលចិត្តតាមរយៈអីមើលធានីចេះធរច្រើនមើលព្រះអង្គឲ្យយើងព្យាបាលចិត្តតាមរយៈអីទៀតតាមរយៈនៃកិច្ចប្រតិបត្តិក្នុងសិលសមាធិបញ្ញាតាមរយៈអីទៀតនៅក្នុងពោធិបក្ខយធទាំង37ប្រការមានអីសតិប្បដ្ឋាន4ឥឡូវសតិប្បដ្ឋាន4ពេលហ្នឹងមានអត់ពងគួយស្ដាប់ធរនេះមានទេក្នុងខណៈដែលមានសតិគ្រប់គ្រងចិត្តបង្អោនចិត្តស្ដាប់ធរដោយគោរពខណៈនោះមានអីមានសតិប្បដ្ឋាន4នៅក្នុងនោះត្រង់ដឹងថាកាយអាត្មាឯងនេះកំពុងតែអង្គុយស្ដាប់ធរដឹងថាកាយកំពុងអង្គុយហ្នឹងទេកាយត្រឹមតែកាយដែលគេកំពុងស្ដាប់ធរពេលដែលតិចឮសំឡេងដឹងថាអីចិត្តនេះកំពុងតែឮហើយទទួលយកធរនេះជាថ្នាំសម្រាប់ព្យាបាលហើយពេលដែលយើងអង្គុយយូរៗទៅចុកដៃចុកជើងរយកកនឹងស្អីទៅទុក្ខវេទនាអញ្ចឹងទុក្ខវេទនានេះយើងដឹងទេពេលកំពុងអង្គុយហ្នឹងដឹងថាហ្នឹងជាទួវេទនាចិត្តដែលកំពុងស្ដាប់ធម៌ចិត្តដឹងទេអើហើយចិត្តរេមេដឹងទេធម៌ដែលកំពុងស្ដាប់ហ្នឹងមានធម៌អីខ្លះមានទាំងកុសលអកុសលដែលព្រះអង្គសម្ដែងមែនទេយើងកំពុងស្ដាប់ហ្នឹងមានកម្មជាកុសលក៏មានកម្មជាអកុសលមានបានន័យថាតាមមនោកម្មរបស់យើងនេះឯងពេលកំពុងស្ដាប់បង្អោនចិត្តស្ដាប់អានឹងជាកុសលធម៌ពេលកំពុងស្ដាប់ធម៌តែបណ្ដោយចិត្តរេមេវិតកៈកើតឡើងដោយព្រះអង្គសម្ដែងវិតកៈ6យ៉ាងមិញហ្នឹងអានោះជាអកុសលអញ្ចឹងយើងកំពុងអង្គុយហ្នឹងសតិប្បដ្ឋាន4មាននៅក្នុងកំពុងស្ដាប់ធម៌ហ្នឹងយល់អត់សន្សំពុយសតិប្បដ្ឋាន4ឲ្យហើយទៅក្នុងមឹងសមត្ថធាន4មានអត់មានណាសមត្ថធាន4គឺអីព្យាយាមស្ដាប់ធម៌ហ្នឹងអញ្ចឹងកុសលធម៌កំពុងចម្រើនឲ្យចម្រើនតទៅទៀតកុសលធម៌អកុសលធម៌ដែលមិនតាន់កើតកុំឲ្យកើតមែនទេប៉ុន្តែពេលហ្នឹងមានអត់ស្រេចអ្នកខ្លួនឯងដឹងណាបើសិនណាជាចិត្តចង់រេងមេរវើរវេទៅគិតណាស់ហើយយើងទប់ចិត្តកុំឲ្យទៅអានឹងឈ្មោះថាទប់អកុសលធម៌មិនឲ្យកើតចង់និយាយខ្សឹបគ្នាទៅជ័យគ្នាពេលស្ដាប់ធម៌យើងខត់ចិត្តបាន
ខត់មាត់យើងបានប្រាប់តមាត់ឯងកុំតជែកនាំឲ្យបាបរំខានគេស្ដាប់ធម៌នាំឲ្យបាបអញ្ចឹងពេលដែលយើងចិត្តដែលយើងខត់អកុសលមិនឲ្យកើតនេះឈ្មោះថាសមត្ថធាន4ហ្នឹងបើនេះព្យាយាមមិនឲ្យអកុសលធម៌កើតឡើងគួយគួយអញ្ចឹងទៅដឹកឃើញរឿងស្អីណាចង់ងាកខ្សឹបណាចង់ងាកខ្សឹបចង់ងាកតជែកប៉ិនដឹកឃើញបាបកុំងាកកុំតជែកអញ្ចឹងឈប់វិញនេះឯងព្យាយាមការព្យាយាមអយល់ពេលដែលកំពុងធ្វើហ្នឹងកំពុងប្រតិបត្តិហ្នឹងផ្ទៀងចិត្តស្ដាប់បានហ្នឹងហើយជាការព្យាយាមចម្រើនបុណ្យកុសលឲ្យកាន់តែច្រើនឡើងពលៈ5មានអត់សមត្ថធាន4មានអត់អូនស្អីអត្តបាត4មានទេនៅពេលហ្នឹងឲ្យតែយើងប្រតិបត្តិក្នុងពេលហ្នឹងមានអរិយមានអង្គ8ក៏មានមានពោធិបក្យធម៌ទាំង37ប្រការក៏មាននៅក្នុងហ្នឹងឲ្យតែយើងហ្នឹងប្រំទៅតាមនឹងសតិសម្ពុជាគៈសតិដែលបរិបូរដើម្បីត្រាស់ដឹងសន្សំពីឥឡូវទៅនឹងមិនមែនភ្លាមឡើងពុជាគៈទៅ7បានភ្លាមទេគឺសន្សំពីតិចទៅច្រើនដោយលោកអ្នកសន្សំលុយអញ្ចឹងម្មបាន100លានសន្សំពីណាទៅអើបងបូចេញពីណាទៅចេញពីមរៀលទៅម្មបាន100លានចេញពីមរៀលនឹងទៅបើខ្វះតែមរៀលបាន100លានអត់អត់ទេឧបនិស្ស័យដូចគ្នាតែខ្វះតែបន្តិចក៏អត់ត្រាស់ដឹងដែរតោះតែគ្រប់គ្រាន់បរិបូរបានត្រាស់ដឹងបានអញ្ចឹងសំពីណាសំពីជាតិនឹងទៅតែម្ដងតែម្ដងទៅដូចធនីយគេសំពុយខាងអីខាងស្មូតខាងធោអាខាងបុនអីខាងនិយាយធោអីចឹងអចេះដាក់សំលេងទឹកធំអីតូចសំលេងម៉េចម៉ាអីតាមនឹងអានេះគេសំពុយគេនឹងទៅអញ្ចឹងគេសំពុយដោយសារអីដោយសារកម្មហ្នឹងឯងអំពើទៅវើណែព្រះអង្គសម្ដែងថាកម្មជាអីកម្មជាពូជកម្មជាពូជដូចខ្ញុំអញ្ចឹងខ្ញុំសន្សំពូជអីសំពូជអីពូជបុណ្យហើយបុណ្យក្នុងអីបុណ្យក្នុងអីបើសិនជាខ្ញុំអត់មានអបនិស្ស័យពីអតីតទេខ្ញុំអត់នឹកឃើញបង្កើតសន្តានធម៌ដើម្បីបំពេញបុណ្យធម្មទានហ្នឹងទេអញ្ចឹងមិនអត់ហើយបើខ្ញុំអត់សិក្សាពធពីដើមទីពីចំណន់ប្រពុតចំណន់ណាមកទេខ្ញុំចេះមើលបត្រៃដកដល់យល់ខ្លួនឯងចឹងបានណាអ្នកខ្លះមើលតែម្ដងពីរធុញបាត់ហើយខ្ញុំមើល3ដងមើលបត្រៃដកតលចាំតលចេះឲ្យអាចពន្យល់បានដោយសារអីដោយសារធ្លាប់សន្សំពូជនឹងហើយបើមិនធ្លាប់សន្សំទេសាកមើលអ្នកខ្លះបើកមើលតែពីក្បាលលោអញឈឺក្បាលណាមើលមិនបានដែរដែរនឹងស្អីហ្នឹងអមើលបានតែ10ក្បាលលោនឹងស្អីដែរដែរតើចប់បាត់បើអត់សន្សំពូជទេរាថយហើយតែសន្សំពូជមុះមុតគឺមុះមុតហើយអញ្ចឹងសន្សំពូជធម្មទាននាំឲ្យអីនាំឲ្យឈ្នះអត់ទានទាំងពួងគឺបានអីព្រះនិព្វានអញ្ចឹងទិសដៅរបស់ខ្ញុំទៅណានិព្វានអញ្ចឹងខ្ញុំបំពេញហេតុអីហេតុដល់នាំបាននិព្វានហ្នឹងឯងកសាងខ្ញុំដុលឥឡូវពុទ្ធបរិស័ទចូលរួមជាមួយខ្ញុំហេតុអីបានខ្ញុំសង់ធំម្ល៉េះមកពីចង់ឲ្យទាំងអស់គ្នាចូលរួមជាមួយគ្នាដើម្បីបានបុណ្យដើម្បីបានសុខសុខពីជាតិនឹងជាតិមុខរហូតដល់ទៅណាសុខព្រះនិព្វានព្រះអីចាកំពីបត្រៃដកឈ្មោះអីធម្មទានកសាងចលាមចិត្តដីឈ្មោះអីពុទ្ធបូជាមហាតេជោកសាងពុទ្ធរូបអញ្ចឹងការបំពេញបុណ្យកុសលដើម្បីលះកិលេសគឺដើម្បីរួចផុតចាកទុក្ខទាំងអស់គ្នាទេណាសូមអនុមោទនាកណ្ណាបន្តពីនេះទៅខ្ញុំកណ្ណាសម្រាប់នាមគុណចាស់ព្រះអង្គសៀវសៀងសម្បត្តិសូមព្រះអង្គមេត្តាអាននៅក្នុងគ្នាបលេខ326 327ជាភាកបញ្ចប់ទៅណាមានអត្ថន័យយ៉ាងណាសូមអនុមោទនាស្ដាប់ដោយគោរពទៅណាសូមអនុមោទនាបុណ្យខ្ញុំព្រះករុណាសូម
នមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមតំប្រសើរគង់ពុះបំផុតលើលោកមនុស្សទេវតាអិនព្រមអ្នកប្រាជ្ញទាំងឡាយតែងគោរពតែងបូជាសពសពការសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងមួយលើសូមនមស្ការចំពោះព្រះករុណាជាម្ចាស់ដែលបាននិមន្តមកចូលរួមសន្ទនាពធនៅក្នុងទីនេះដោយសេចក្តីគោរពកោតក្រែងហើយសូមធ្វើនៅសេចក្តីរាប់អានចំពោះញោមមហាបាសិកាធម្មបណ្ឌិតញាក់ពន្ធាជាស្ថាបនិកនីតិស្វែងយល់ព្រះពុទ្ធសាសនានិងជាប្រធានក្នុងការដឹកនាំនៅកម្មវិធីនីតិស្វែងយល់ព្រះពុទ្ធសាសនានេះផងដែរដោយសេចក្តីរាប់អានមួយលើសូមចម្រើនពរចំពោះពុទ្ធបរិស័ទញាតិញោមដែលបានអញ្ជើញញាតិមកចូលរួមសិក្សាពធនៅក្នុងទីនេះនិងទីឆ្ងាយដោយសេចក្តីរាប់អានពីខ្ញុំកណាតមកភាពមកភាពដើម្បីបានឱកាសអាននៅប្រសូតបន្តទៀតអំពីប្រធានបទបណ្ឌបាតបរិសុទ្ធិសោទី9នេះនៅក្នុងវងដង្កៀបទាំងពីរនេះគឺចាប់ពីដង្កៀបវងដង្កៀប326ដល់327អញ្ចឹងសូមពុទ្ធបរិស័ទញាតិញោមទាំងអស់ដើម្បីតាមដានសិក្សាបន្តទៅទៀតវងដង្កៀប326មនាលសរិបតមួយទៀតមួយវិញទៀតភិក្ខុគប្បីពិចារណាដូច្នេះថាវេជ្ជានិងវិមុតអាត្មាអញបានធ្វើឲ្យជាក់ច្បាស់ហើយឬមនាលសរិបតបើភិក្ខុពិចារណាដឹងយ៉ាងនេះថាវេជ្ជានិងវិមុតអាត្មាអញមិនទាន់បានធ្វើឲ្យជាក់ច្បាស់ទេមនាលសរិបតភិក្ខុនោះគប្បីព្យាយាមដើម្បីធ្វើឲ្យជាក់ច្បាស់នៅវេជ្ជានិងវិមុតមនាលសរិបតតែបើភិក្ខុពិចារណាដឹងយ៉ាងនេះវិញថាវេជ្ជានិងវិមុតអាត្មាអញបានធ្វើឲ្យជាក់ច្បាស់ហើយមនាលសរិបតភិក្ខុនោះត្រូវសិក្សានៅក្នុងកុសលធម៌ទាំងថ្ងៃទាំងយប់នៅដោយបិតិនិងបាមោជៈនោះឯងវងដង្កៀប327មនាលសរិបតបុគ្គលណាមួយជាសាមណៈឬក៏ព្រាមក្នុងអតីតកាលកាលនឹងធ្វើបណ្ឌបាតឲ្យបរិសុទ្ធបុគ្គលទាំងអស់នោះសុទ្ធតែបានពិចារណារឿយរឿយហើយធ្វើបណ្ឌបាតឲ្យបរិសុទ្ធយ៉ាងនេះឯងមនាលសារិបុត្របុគ្គលណាមួយជាសាមណៈឬក៏ព្រាមក្នុងអនាគតកាលកាលនឹងធ្វើបណ្ឌបាតឲ្យបរិសុទ្ធបុគ្គលទាំងនោះនឹងពិចារណារឿយរឿយហើយធ្វើបណ្ឌបាតឲ្យបរិសុទ្ធយ៉ាងនេះឯងមនាលសារិបុត្របុគ្គលណាមួយជាសាមណៈឬក៏ព្រាមក្នុងកាលឥឡូវនេះកាលនឹងធ្វើបណ្ឌបាតឲ្យបរិសុទ្ធបុគ្គលទាំងអស់នោះ
តែងពិចារណារឿយរឿយហើយធ្វើឲ្យបណ្ឌិតបាទឲ្យបរិសុទ្ធយ៉ាងនេះឯងមនាលសារិបុត្រប្រុសហេតុនោះអ្នកទាំងឡាយត្រូវសិក្សាក្នុងសាសនានេះថាយើងទាំងឡាយនឹងពិចារណារឿយរឿយហើយធ្វើបណ្ឌិតបាទឲ្យបរិសុទ្ធដូច្នេះមនាលសារិបុត្រអ្នកទាំងឡាយត្រូវសិក្សាយ៉ាងនេះឯងលោកព្រះដ៏មានព្រះភ័ក្ត្រត្រង់ត្រាស់ប្រសូតនេះចប់ហើយព្រះសារិបុត្រមានអាយុមានសេចក្តីត្រេកអររីករាយចំពោះភាសិតរបស់ព្រះដ៏មានព្រះភ័ក្ត្រចប់បណ្ឌបាតបរិសុទ្ធិសោតទី9សូមអនុមោទនាចឹងនៅក្នុងប្រធានបទទាំងពីរវងដង្កៀបនេះគឺសំដែងនៅក្នុងវិជ្ជានិងវិមុតណាចឹងវិជ្ជានិងវិមុតនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាស់ប្រកាសសម្ដែងថាពាក្យថាវិជ្ជាមានសេចក្តីថាការដឹងច្បាស់ចេះដឹងចំណេះដឹងវេទមន្តអាគមសេចក្តីដឹងច្បាស់ព្រោះនេះគឺជាន័យដែលព្រះសម្មាសម្ពុទ្ធឬក៏បញ្ញុលន័យរីឯវិជ្ជារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រង់ត្រាស់ប្រកាសសម្ដែងថាមាន3ក៏មាន2 8ក៏មានវិជ្ជាដែលមាន3ហ្នឹងគឺទី1ពពេនិវាសានុសតិញ្ញាណមានន័យថាវិជ្ជាដែលធ្វើឲ្យរលឹកជាតិបាននេះគឺជាវិជ្ជាទី1ទី2ចតោបបាតញ្ញាណវិជ្ជាឃើញការវិលការវិលវល់កើតស្លាប់នេះគឺជាវិជ្ជាទី2វិជ្ជាទី3អាសវៈខយៈញ្ញាណវិជ្ជាដឹងនៅក្នុងធម៌ដែលធ្វើឲ្យកិលេសអស់ទៅណារីឯវិជ្ជាបន្តទៅទៀតគឺលោកចាត់ថាទី4ហ្នឹងគឺវិបស្សនាញាណណាមានន័យថាប្រាជ្ញាពិចារណាឃើញច្បាស់ណានៅក្នុងសង្ខារដល់ពេលទី5មនោមយទ្ធិរិទ្ធសម្រេចដោយចិត្តទី6អទ្ធិវិជារិទ្ធសម្រេចដោយអធិដ្ឋានទី7ទិព្វសោតៈប្រសោតិបទី8គឺចេតោបរិយញ្ញាណនេះគឺជាវិជាទាំង8នេះរីឯវិមុតវិមុតគឺមាន2គឺចេតោវិមុត1និងបរិញ្ញាវិមុត1បអបសំតោគឺបញ្ញាវិមុត1នេះអញ្ចឹងអាត្មាភាពបានអានហើយនឹងសង្ខេបមានប្រមាណប៉ុណ្ណេះខ្វះខាតយ៉ាងណាអាត្មាភាពសូមបកគលជូនដល់ញោមមហាបាសិកាដើម្បីជួយបំពេញនឹងបន្ថែមនៅក្នុងការខ្វះខាតបន្តទៅទៀតសូមអនុមោទនា
ប្រសូតនេះចង់និយាយអំពីអីទាំងចិត្តជាប់ហើយណាឥឡូវចង់សង្ខេបនិយាយពីអីទាំងដែលស្ដាប់ប្រសូតនឹងមកឈ្មោះប្រសូតនឹងឈ្មោះថាម៉េចបណ្ឌបាទបរិសុទ្ធិបណ្ឌបាទបរិសុទ្ធិនេះព្រះអង្គចង់សំដែងពីប្រសិទ្ធិបុត្រគឺចង់សំដែងអំពីការដែលនិមន្តទៅបណ្ឌបាទហ្នឹងបណ្ឌបាទតាមទីកន្លែងនានាចន្លោះអ្នកស្រុកហ្នឹងគឺដាក់ចិត្តយ៉ាងម៉េចណាព្រះអង្គលោកសំដែងហ្នឹងដើម្បីឲ្យភិក្ខុទាំងឡាយក៏ដូចយើងទាំងអស់គ្នាដែរពេលចេញដំណើរម្ដងហ្នឹងដើម្បីអប់រំចិត្តហ្នឹងយ៉ាងម៉េចតម្រាំនឹងបានដល់វិជានឹងវិមុតដោយប្រគុណចាស់សង្ខេបមិញហ្នឹងតម្រាំដល់វិជាវិមុតបានឯនឹងជាប់ហ្នឹងទេណាមានបញ្ញាដល់ចាស់ខ្លាដើម្បីកាត់ឆ្កាកិលេសហើយវិមុតគឺរួចផុតចាកកិលេសបានឯទៅដល់ព្រះនិព្វានប៉ុន្តែមុននឹងទៅដល់ហ្នឹងក្នុងជីវិតរស់នៅប្រចាំថ្ងៃត្រូវធ្វើយ៉ាងម៉េចដោយលោកយាយក្តីខ្ញុំក្តីប្រគុណម្ចាស់ក្តីមុននឹងទៅដល់ទីបរមសុខព្រះនិព្វានត្រូវធ្វើយ៉ាងម៉េចក្នុងជីវិតរស់នៅប្រចាំថ្ងៃហ្នឹងដូចជាព្រះសារីបុត្រដែលប្រពុតត្រង់សំដែងព្រះអង្គសំដែងថាម៉េចពេលដែលមុនទៅបណ្ឌបាទហ្នឹងខណៈចិត្តហ្នឹងគិតថាអាត្មាអញមុនទៅផ្ទះឈ្មោះកដើម្បីបានត្រីខឬក៏បានជ្រូកខ្វៃដាក់ចិត្តអញ្ចឹងទេអត់ទេគឺមានន័យថាពេលបណ្ឌបាទហ្នឹងដូចខ្ញុំបានលើកខាងដើមហើយមានន័យថាលោកមិនបានបណ្ដែតបណ្ដោយឲ្យរលត់សតិទេពេលដែលមុនទៅភ្នែកឃើញអ្វីដឹងអ្វីឮអ្វីហ្នឹងក៏ត្រូវមានសតិរលឹកដឹងអញ្ចឹងអត់បដោចិត្តនេះឲ្យអកុសលគ្រប់ដណ្ដប់ទេក្នុងមួយជំហានណាក៏អត់មានអកុសលគ្រប់ដណ្ដប់បានដែរចុះយើងវិញមួយជំហានណាមោហៈគ្រប់អត់មួយជំហានណាក៏មោហៈគ្រប់ដែរគ្រប់តែរហូតហ្នឹងឯងឲ្យតែអត់សតិរលឹកដឹងអញ្ចឹងពេលហ្នឹងយើងមើលមកទៀតដើម្បីឲ្យបណ្ឌបាទនឹងបរិសុទ្ធភោរផង់ព្រះអង្គមិនបានទូលមានថាណាមនីសរីបុត្រអើយអ្នកទៅផ្ទះនោះទៅណាគេអ្នកមានទ្រព្យច្រើនផាជាគេប្រគេនសរីបុត្រនឹងស្អីស្អីបានច្រើនហើយអញ្ចឹងដែរទេអត់ទេបាននេះថាបណ្ឌបាទដើម្បីប្រុសសត្វលោកមិនមែនទៅសំដែងធម៌ដើម្បីលៀបសការៈហើយក៏មិនមែនទៅបណ្ឌបាទដើម្បីលៀបសការៈដែរគ្រាន់តែចំអែតផ្ទៃដើម្បីប្រតិបត្តិធម៌ប៉ុណ្ណោះអញ្ចឹងព្រះអង្គទូលមានក្នុងនឹងមានតែអីទៀតមានការដែលព្យាយាមនៅក្នុងសតិប្បដ្ឋាន4អញ្ចឹងពេលដែលមន់ដើរទៅក៏ដឹងថាអាត្មាអញកំពុងដើរអាត្មាអញកំពុងឈរអាត្មាអញកំពុងអង្គុយអញ្ចឹងមានសតិគ្រប់គ្រងចិត្តនេះឲ្យបានអញ្ចឹងហើយបានជាដល់ក្រោយមកទៀតនេះដែលព្រះអង្គសំដែងអំពីការលះបង់លះបង់អីទៀតបន្តបន្តមកព្រះអង្គឲ្យលះបង់និវរណធម៌5និវរណធម៌5ហេតុអីព្រះអង្គឲ្យលះបង់ឲ្យដាច់ខាតត្រូវតែឲ្យបានដោយសារអីទៀតចាំទេខ្ញុំអសារនិយាយប្រាប់ញឹកនៅហ្នឹងធម៌ហ្នឹងធម៌ហ្នឹងជាស្អីជាអាហាររបស់អវិជ្ជានិវរណធម៌5ហ្នឹងអាហាររបស់អវិជ្ជាតែម្ដងអញ្ចឹងអាហាររបស់អវិជ្ជាហ្នឹងមានអីកាមឆន្ទៈជាបាតៈថនមិទ្ធៈឧតចៈកកចៈវិជ្ជាកឆាអញ្ចឹងមែនទេលោកខនមកហើយអញ្ចឹងនិរដ្ឋធម៌5នោះជាអាហាររបស់អវិជ្ជាបើអាហារមានវិជ្ជាកើតឡើងទេបើអាហារអវិជ្ជាវាមានបើនេះទៅវិជ្ជាអត់កើតទេព្រះអង្គសម្ដែងថានិរដ្ឋធម៌នេះឯងជាធម៌ដែលធ្វើរារាំងផ្លូវទៅព្រះនិព្វានធ្វើមិនឲ្យបញ្ញាកើតបានមិនអាចសម្រេចមគ្គផលបានអញ្ចឹងនិរដ្ឋធម៌នេះអ្នកណាអ្នកកំចាត់អ្នកណាអ្នកកំចាត់
យើងអ្នកកំចាត់ហ៎គឺសមាធិនេះឯងដែលមានអង្គឈាន5អ្នកកំចាត់មែនទេលោកយាយធ្លាប់រៀនចាមានអីមានវិតកៈវិចារៈបៃតៈសុខៈឯកតា5នេះឯងជាអ្នកដើរតួកំចាត់និរណធម៌5ដែលមានអីកាមឆន្ទៈភិបតៈធនមិទ្ធៈអុតចៈកោចៈវិជ្ជាអញ្ចឹងមានន័យថាអត់មានបុគ្គលណាមួយទៅចម្រើនសមាធិដោយគិតថាអញជាអ្នកកំចាត់ទេគឺកំចម្រើនអង្គឈានទាំង5ឲ្យបានដើម្បីអង្គឈានទាំង5នេះដើរតួកំចាត់កិលេសកណ្ដាលនេះឯងនិរណធម៌5ជាកិលេសកណ្ដាលចាអញ្ចឹងឲ្យបានព្រះអង្គសំដែងត្រង់នេះខ្ញុំសូមលើកឃ្លាខ្ញុំអត់និយាយពាក្យខ្លួនឯងទេកុំឲ្យពុទ្ធបរិស័ទច្រឡំនេះព្រះអង្គសំដែងថាភិក្ខុមនេស្រីបុត្រតែបើភិក្ខុពិចារណាដឹងយ៉ាងនេះវិញថាសមថៈនិងវិបស្សនាអាត្មាអញបានចម្រើនហើយមនេស្រីបុត្រភិក្ខុនោះត្រូវសិក្សាក្នុងកុសលធម៌ទាំងថ្ងៃទាំងយប់ដោយបិតិនិងបាមោជ្ជៈអីនេះនឹងព្រះអង្គបញ្ជាក់ពីខាងដើមទៀតព្រះអង្គសម្ដែងថាម៉េចបើភិក្ខុណាមិនទាន់បានចម្រើននៅសមថៈនិងវិបស្សនាទេត្រូវតែចម្រើនធម៌នឹងនេះត្រូវចម្រើនធម៌នឹងអញ្ចឹងដើម្បីឈានទៅវិបស្សនាត្រូវចម្រើនអីសមថៈព្រះអង្គដាក់ក្នុងគ្នានេះមិនមែនដាក់វិបស្សនាមុនសមថៈទេណាអញ្ចឹងមើលបត្រៃបដកដែលព្រះអង្គសំដែងមេតិកាអីក៏ដោយព្រះអង្គសំដែងមុនណាក្រោយកិច្ចណាមុនកិច្ចណាក្រោយត្រូវប្រតិបត្តិតាមកិច្ចនឹងសមថៈនិងវិបស្សនាឃើញទេអញ្ចឹងសមថៈគេដើរតួកំចាត់កិលេសកដាលអាយវិបស្សនាកំចាត់អីកិលេសគ្រោកគ្រាតអស់សំទោសកិលេសស្ដើងចាដែលអនុស័យកិលេសដេកក្នុងសន្តានចាំក្នុងសន្តានយើងដែលយើងសន្សំពូជអវិជ្ជាមោហៈទោសៈអីវានៅក្នុងសន្តានហ្នឹងដែលយើងមើលអត់ឃើញហ្នឹងឯងវិបស្សនាជាអ្នកកំចាត់ចាក្នុងខណៈហ្នឹងចម្រើនសមថៈដើម្បីអីដើម្បីវិបស្សនាហើយបើសមថៈអត់វិបស្សនាក៏អត់រួចផុតចាក់ទុកដែរណានិយាយគ្នាឲ្យហើយចាគឺសមថៈក៏ត្រូវពឹងលើវិបស្សនាវិបស្សនាក៏ត្រូវពឹងលើសមថៈធម៌ពីរនេះជាគូនឹងគ្នាប្រព្រឹត្តមិនកន្លងនេះបានដោយសារអីដោយសារវិបស្សនាมันអាចដកអនុស័យកិលេសបានទេបើសិនណាចេះសមថៈអត់ជួយដកកិលេសកដាលចឹងអត់ដូចយីចាបើសិនណាចេះសមថៈអត់ជួយដកកិលេសកដាលទេវិបស្សនាអត់អាចដកអនុស័យកិលេសបានព្រោះអាកដាលមិនទាន់អស់ផងទៅដកអនុស័យមិនកើតចេះព្រះអង្គសំដែងព្រះសារិបុត្រព្រះសារិបុត្រក៏លោកចម្រើនសមថៈដែរកុំឲ្យមានអ្នកលោកណាយល់ច្រឡំលោកអ្នកខ្លះយល់ច្រឡំថាព្រះសារិបុត្រចម្រើនវិបស្សនាអត់មានសមាធិខុសហើយគឺព្រះអង្គលោកចម្រើនដើម្បីបានសម្រេចមគ្គផលនៅក្នុងភាគ26ព្រះអង្គមានបញ្ជាក់ឲ្យព្រះសារិបុត្រចម្រើនធម្មវិបស្សនាចាប់ពីបឋមឈានឡើងទៅណាកន្លះខែលោកបានជាព្រះអរហន្តអញ្ចឹងមានន័យថាសមថៈនិងវិបស្សនាជាធម៌ដែរប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខចឹងឥឡូវនេះឈានមកដល់វិបស្សនាអញ្ចឹងពេលដែលប្រសិទ្ធបុត្រក៏ដូចជាភិក្ខុទាំងឡាយលោកយាយលោកតាអញ្ជើញមកស្ដាប់ធម៌ដែលអប់រំចិត្តថាភ្នែកឃើញរូបទៅជិះដោយសម្លេងទៅតាមផ្លូវតាមជីវិតប្រព្រឹត្តទៅរាល់ថ្ងៃនៅក្នុងផ្ទះសបែងក៏ដោយត្រូវកំណត់ដឹងថារបស់នឹងយ៉ាងម៉េចមិនទៀងជាទុក្ខជាអនត្តាតើបានសន្សំពូជនឹងហើយនឹងពូជពិចារណាទៅក្នុងវិបស្សនាត្រូវសន្សំឲ្យបានរឿយរឿយទៅពេលដែលយើងស្ដាប់ធម៌បុណ្យកុសលដែលយើងបំពេញច្រើនអនេកជាតិនេះទាំងសិលទាំងសមាធិទាំងវិបស្សនាកើតព្រមនៅពេលស្ដាប់ធម៌បើអត់មានព្រមទាំង3នឹងទេពេលស្ដាប់ធម៌អត់សម្រេចទេត្រូវទៅអប់រំទៅចូលព្រៃតទៅទៀតអញ្ចឹងសន្សំពូជ3នឹងឲ្យហើយពេលរស់នៅក៏ដោយអត់សំទោសពេលកំពុងជីវិតប្រព្រឹត្តទៅរាល់ថ្ងៃនឹងក៏ដោយ
ពេលទៅចម្រើនក៏ដោយលះបងពួកគណៈទៅព្រៃទៅចម្រើនក៏ដោយក៏ត្រូវឲ្យមានពូជ3នឹងនៅក្នុងសន្តានចិត្តព្រមគ្នាប្រ3នេះជ្រោមជ្រែងឲ្យគ្នាដើម្បីមានបញ្ញាចាស់ខ្លាដើម្បីឈានមកដល់នេះវិជ្ជានិងវិមុតនេះចា៎អញ្ចឹងវិជ្ជានិងវិមុតនឹងមានអត្ថន័យយ៉ាងណាខ្ញុំកាត់ណាសម្រាប់នាមគុណចាស់ព្រះអង្គខឿនសុកនឿនសូមព្រះអង្គមេត្តាជួយបញ្យល់បន្ថែមនៅអនុគ្រោះទាំងណាសូមអនុមោទនានមោទោរតនតយសៈទូលប្រមង្គមខ្ញុំប្រការណាសូមលើកំបងអង្គអញ្ជលីក្រាបនមស្ការចំពោះទិដៅនៃបត្រៃរតដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសកលម្យ៉ាងទៀតសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះជាគណៈព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាជាពិសេសសូមនមស្ការចំពោះគុណម្ចាស់ដែលមានវត្តមាននៅក្នុងនីតិស្វែងយល់ព្រះពុទ្ធសាសនានេះដោយសេចក្តីគោរពរាប់អានផងដែរមួយវិញទៀតសូមចម្រើនពរចំពោះញោមមហាបាសិកាធម្មបណ្ឌិតញឹកប៊ុនថានិងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានតាមដានស្ដាប់នៅក្នុងការសន្ទនានេះសូមចម្រើនពរដោយសេចក្តីរាប់អានផងដែរដែលញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយតែងឆ្លៀតពេលវេលាដ៏មានតម្លៃរបស់ខ្លួនដើម្បីមកសិក្សានៅពុទ្ធវចនៈរបស់ព្រះដ៏មានព្រះភិក្ខុគឺដើម្បីចម្រើននៅបញ្ញាពោលគឺដើម្បីយល់ដឹងកាន់តែច្បាស់នៅក្នុងពុទ្ធវចនៈគឺនៅក្នុងការប្រព្រឹត្តបដិបត្តិធ្វើយ៉ាងណាដើម្បីបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនក្នុងពេលរស់នៅនេះដោយយើងបានពឹងផ្អែកទាំងស្រុងទៅលើពុទ្ធដីការបស់ព្រះដ៏មានព្រះភិក្ខុដែលព្រះអង្គបានប្រកាសសម្ដែងទុកសម្រាប់ឲ្យយើងគ្រប់ព្រះអង្គគ្រប់គ្នាពិចារណាដើម្បីរកឲ្យឃើញហេតុនិងផលច្បាស់លាស់នៅក្នុងផ្លូវបដិបត្តិធ្វើយ៉ាងណាឲ្យសត្វលោកនឹងឯងរួចផុតចាកអំពីកម្មពៀរវិរៈទាំងឡាយមុននឹងបានរួចផុតស្រឡះចាកអំពីកម្មពៀរទាំងឡាយនោះតើតែយើងបានសិក្សារៀនសូត្រនៅពុទ្ធិពោលគឺចំណេះដឹងទាំងឡាយផ្សេងផ្សេងទៀតគឺជាពិសេសគឺអាវាទរបស់ព្រះសម្មាសម្ពុទ្ធនេះជាពាក្យទូមានដែលមានតម្លៃមានខ្លឹមសារយ៉ាងច្រើនដែលមិនអាចនឹងកាត់ថ្លៃបានពីព្រោះញ៉ាំងនៅជីវិតរបស់យើងគ្រប់ប្រងគ្រប់គ្នានឹងឲ្យចាក់ផុតអំពីសេចក្តីទុក្ខរួចផុតអំពីកម្មពីវិរៈទាំងឡាយដោយកាន់យកនៅអំពើល្អអំពើល្អហ្នឹងធ្វើឲ្យយើងទទួលបាននៅសេចក្តីសុខនៅក្នុងពេលបច្ចុប្បន្នផងសុខទៅកាន់បរលោកផងដែរណាដោយយើងបានសិក្សារហូតមកដល់សតនបិដកលេខ28នៅក្នុងវងដង្កៀប300
ណា25 326 327នេះនៅក្នុងណាបណ្ឌបាទបរិសុទ្ធិដែលដំណើរនៃជីវិតរបស់ព្រះសារីបុត្រនិមន្តគោចរទ្រង់បណ្ឌបាទដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យណានៅក្នុងការពិចារណានៅក្នុងដំណើរនិមន្តគោចរទ្រង់បណ្ឌបាទនឹងដើម្បីឲ្យបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនពីព្រោះដំណើរយាងទៅបណ្ឌបាទរបស់ព្រះសារីបុត្រតែងតែជួបប្រទះនៅបញ្ហាផ្សេងផ្សេងជាច្រើននៅក្នុងដំណើរនៃជីវិតរបស់ពុទ្ធជននោះកាលណាដែលជួបប្រទះនៅបញ្ហាស្មុគស្មាញយ៉ាងច្រើនឬដោយសំឡេងទាំងល្អទាំងអាក្រក់ណាគ្រប់ទិសទីតំបន់នោះប្រកាសជាមិនបានស្ងប់អារម្មណ៍នៅក្នុងការនិមន្តទ្រង់បណ្ឌបាទនឹងទេប្រកាសជាជាប់ជំពាក់ដោយអារម្មណ៍ផ្សេងផ្សេងជាទីស្រឡាញ់ជាទីពេញចិត្តមិនជាទីស្រឡាញ់មិនជាទីពេញចិត្តហេតុដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធប្រងឲ្យព្រះសារីបុត្រណាត្រូវមាននៅសមថៈណាសមថៈហ្នឹងគឺសេចក្តីស្ងប់នៃចិត្តមិនបានធ្វើឲ្យស្ងប់នៃចិត្តណាចិត្តដែលយើងជាប់ជំពាក់ទៅលើរបស់ជាទីស្រឡាញ់ជាទីពេញចិត្តណានៅអ្វីដែលផ្សេងផ្សេងទៀតតែយើងហួងហាញថែរក្សានឹងឯងវាអត់ស្ងប់វាអត់ចិត្តនឹងឯងវាអត់ស្ងប់ទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យណាប្រសិនបើព្រះវិខសង្ឃអង្គណានេះមួយមិនទាន់ធ្វើឲ្យជាក់ច្បាស់នៅឡើយទេត្រូវខំព្យាយាមណាបំពេញនៅសមថៈនិងវិបស្សនាសមថៈនឹងគឺមានសេចក្តីថាស្ងប់នៃណាសេចក្តីស្ងប់នៃចិត្តឬក៏សេចក្តីស្ងប់នៃអារម្មណ៍ណាដែលរសេងរសាមសមាធិធัวដែលយើងកំពុងធ្វើសមាធិចិត្តនឹងវាអត់ស្ងប់ទេវារសេងរសាមណាជាប់ជំពាក់នៅអារម្មណ៍ដែលល្អក្តីអារម្មណ៍មិនល្អក្តីគឺវាមិនដាច់ស្រឡះធ្វើឲ្យចិត្តនឹងស្ងប់ទេហេតុដូច្នោះបានជាព្រះសម្មាសម្ពុទ្ធប្រងឲ្យណាមាននៅសមថៈនឹងដើម្បីឲ្យចិត្តនឹងឯងស្ងប់ពុំឲ្យគិតរឿងអវ័យដតេផ្សេងទៀតដែលអត់ប្រយោជន៍អត់ខ្លឹមសារដើម្បីឲ្យចិត្តនឹងឯងស្ងប់បានល្អនឹងទទួលបានការអប់រំនឹងឯងណាឃើញដំណើរនៃជីវិតនឹងឯងប្រកបជាមានរបៀបបែបផែននៃការទុំមាននឹងបានល្អហើយមួយទៀតគឺវិបស្សនាណាវិបស្សនានឹងមានន័យថាការពិចារណាឃើញច្បាស់តាមពិតណាប្រាជ្ញាពិចារណាឃើញច្បាស់នៅដំណើរនៃសង្ខារធម៌តាមការពិតដែលយើងក៏បីពិចារណា
ឲ្យឃើញច្បាស់នៅសភាពឯណានេះមួយដែលយើងកំពុងពិចារណានៅដំណើរនៃជីវិតដែលប្រព្រឹត្តទៅដែលយើងបានជួបប្រទះដល់យើងមកធ្វើវិបស្សនាយើងបានកំណត់ដឹងថាសភាពនៃរូបរបស់សពសត្វទាំងឡាយទាំងពួងមានសភាពជាទុក្ខណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងថាកម្មជាមរតកកម្មជាមរតកនេះមានជាតិជរាជាធិនិងមរណៈកម្មទាំងឡាយ4ប្រការនេះសពសត្វទាំងឡាយទាំងពួងមិនអាចនឹងកិច្ចវេះប្រកែកមិនព្រមទទួលនៅកម្មជាមរតកនេះបានឡើយត្រូវតែទទួលគ្រប់ព្រះអង្គគ្រប់គ្នាទោះរូបនោះឯងមានសភាពល្អក្តីអាក្រក់ក្តីណាសក្តីខ្មៅក្តីមានក្តីក្រក្តីឋានៈណាទាបក្តីខ្ពស់ក្តីក៏តែងតែទទួលយកនៅកម្មជាមរតកនេះគ្រប់គ្នាមិនអាចនឹងប្រកែកបានឡើយហេតុដូច្នោះយើងត្រូវកំចាត់បងណានៅកម្មជាមរតកនេះដោយណាធ្វើឲ្យជាក់ច្បាស់នៅវិមុតតិណាគឺជាការរួចផុតស្រឡះការកិច្ចការផុតផ្លូវណាផុតដំណើរឬក៏ដំណើរអិសរភាពមានន័យថាយើងត្រូវរួចណាចេញផុតឲ្យបានទៅដល់ព្រះនិព្វានកាលណាដែលយើងមិនរួចផុតស្រឡះទេដំណើរនៃជីវិតនឹងវានឹងជាប់ជំពាក់ហើយព្រះអង្គបានបញ្ជាក់ទៀតវិមុតតិហ្នឹងគឺវាមាន2ប្រការចេតាវិមុតតិណាចេតាវិមុតតិហ្នឹងមានសេចក្តីថាណាធ្វើឲ្យរួចផុតដោយអំណាចនៃការហាត់ពុទ្ធចិត្តឲ្យជាសមាធិណាគឺយើងហាត់លុតដំណាពុទ្ធចិត្តហ្នឹងឲ្យមានសមាធិដល់រឿងមួយណាកុំឲ្យចិត្តនឹងឯងវាអត់រួចវាជាប់នៅក្នុងណាភាពជាទីស្រឡាញ់ជាទីពេញចិត្តឬក៏របស់អវ័យផ្សេងផ្សេងទៀតណាដល់យើងវាអត់រួចផុតស្រឡាញ់ចាក់នៅអកុសលទាំងឡាយទាំងពួងទេមុននឹងធ្វើនៅសមាធិក៏យើងត្រូវមានសិលដល់បរិសុទ្ធសម្រាប់ឲ្យណាសមាធិរបស់យើងនឹងបានល្អបានប្រសើរផងដែរទី2បញ្ញាវិមុតតិណាបញ្ញាវិមុតតិណាបញ្ញាវិមុតតិនឹងគឺសេចក្តីរួចផុតទៅដោយបញ្ញាឬក៏ដោយអំណាចណាធ្វើឲ្យមានបញ្ញាកើតឡើងណាមានបញ្ញានឹងទើបយើងអាចដោះស្រាយនៅសភាពជាទុក្ខជាសោកជាទីស្រឡាញ់មិនជាទីស្រឡាញ់ផងដែរដើម្បីឲ្យបញ្ញានឹងឯងជាអ្នកកាត់ឆ្កាជាអ្នកត្រួសត្រាយដើម្បីធ្វើផ្លូវបដិបត្តិហ្នឹងឲ្យបានល្អបានប្រសើរណាដោយយើងទទួលបាននៅបាមកជាគឺសេចក្តីរីករាយណាសេចក្តីពេញចិត្តយ៉ាងខ្លាំងនៅក្នុងការបដិបត្តិរបស់យើងនឹងឯងឲ្យរួចជាច្បាស់នៅក្នុងផ្លូវបដិបត្តិដ៏ត្រឹមត្រូវតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធផងដែរណាខ្ញុំគណៈអាត្មាភាពចូលរួមណានៅក្នុងវ
ួងដង្កៀបទាំងពីរនេះមានប្រមាណប៉ុណ្ណេះលើខ្លួនខ្វះខាតយ៉ាងណានោះសូមគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយទទួលអនុមោទនាត្រៃអរនៅក្នុងបុណ្យកុសលតែម្យ៉ាងសូមអនុមោទនាអគុណសូមអរគុណគុណម្ចាស់ព្រះអង្គយឿនសង្ឃឿនដែលបានជួយបញ្យលបន្ថែមនៅក្នុងប្រសូតនេះដើម្បីពុទ្ធបរិស័ទកាន់តែបានយល់ជាក់ច្បាស់បន្ថែមស្ដាប់ទៅថាម៉េចដែរទៀតយល់បាននៅប្រសូតហ្នឹងចិត្តចប់នៅតែខ្ញុំបញ្ចប់ហ្នឹងចប់បដោយតែបើសិនណាជាពេញចិត្តចង់ស្ដាប់យើងអាចសង្ខេបក្នុងមួយសូទៀតក៏បានដែរព្រោះអត្ថន័យនៅក្នុងប្រសូតនេះល្អដែរខ្ញុំកណាសូមជ្រះថ្លាអនុមោទនាបុណ្យចំពោះប្រពុតចំចាស់ត្រង់សំដែងជាមួយព្រះស្រីបុត្រដើម្បីឲ្យសត្វលោកអាចប្រព្រឹត្តទៅបានល្អប្រសើរនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនេះយើងដឹងហើយថាយើងទាំងអស់គ្នាកើតឡើងមករំលែងទទួលអកុសលវិបាកដែលខ្លួនបានសាងហើយកម្មដែលយើងបានសាងហើយគេមានឥទ្ធិពលអាចរក្សាវិបាករបស់កម្មនោះបានយល់ទេទៀតយើងមិនអាចរក្សាទ្រព្យសម្បត្តិយើងនឹងទៅតាមខ្លួនរហូតដល់ទៅគ្រប់ជាតិរហូតដល់ទៅរួចផុតចាកទុកទៅនិព្វានទេប៉ុន្តែចិត្តនេះគេអាចរក្សាវិបាករបស់កម្មនឹងបានរហូតស្ដាប់តនេះតើវិបាករបស់កម្មគឺផលរបស់កម្មនឹងទាំងកុសលទាំងអកុសលគេរក្សាបានហើយតាមឲ្យផលជារៀងរហូតឲ្យតតទៅឧទាហរណ៍ថាសាងបុណ្យជាមួយព្រះអរិយបុគ្គលបានបុណ្យច្រើនមិនអាចរាប់បានអញ្ចឹងគេច្រើនទៅជាតិទៅសាងបាបជាមួយព្រះអរិយបុគ្គលក៏បានបាបច្រើនក៏ទទួលតអញ្ចឹងទៅយល់ចំណុចហ្នឹងឲ្យបានសិនណាហើយបានយើងយល់អំពីកម្មដែលឈ្មោះថាមគ្គបដិបទាណាលោកយាយចេតនាជាតួកម្មមែនទេចេតនាជាតួកម្មនៅក្នុងនេះចង់សំដៅទៅលើកម្មអីកម្មជាកុសលដែលប្រព្រឹត្តទៅក្នុងមគ្គបដិបទាគឺអរិយសច្ចអរិយមគ្គអង្គ8ឬក៏ពោធិបក្យធម៌37ប្រការមែនទេអញ្ចឹងកម្មនេះគេរក្សាវិបាករបស់កម្មនេះឲ្យបន្តបន្តដែលយើងហៅថាឧបនិស្ស័យណាឧបនិស្ស័យអញ្ចឹងឲ្យបានពេលដែលពេលចុតិប្រសន្ធិមានតែកម្មណានិមួយទេចំណោមកម្មទាំងអស់នេះមានកម្មណានិមួយដែលដើរតួជាចនកកម្មប៉ុន្តែកុសលកម្មក្តីអកុសលកម្មក្តីសល់ពីនឹងអត់បាត់ទេណាគឺគេរក្សាវិបាករបស់កម្មតាមឧបធម្មមកទៀតពេលយើងរស់នៅនឹងមានសុខមានទុក្ខលេគ្នាអញ្ចឹងមែនទេមកពិបាកកម្មឬកុសលកម្មដែលយើងសាងហ្នឹងវាលាយគ្នាអញ្ចឹងគេតឲ្យមកទៀតឥឡូវខ្ញុំសុំសួរតើគួរបន្តកម្មជាអកុសលឲ្យវាមានឧបនិស្ស័យខាងអាក្រក់នឹងតទៀតទេមកទៅអើសាធុសាធុអញ្ចឹងម្នាក់ម្នាក់ប្រាថ្នាចង់ជួបតែប្រពុតប្រធោប្រសង្ឃតែបើមិនតន់ដល់ជួបប្រពុតទេក៏សុំជួបមនុស្សល្អណាមនុស្សល្អមនុស្សសប្បុរសអញ្ចឹងដើម្បីជួបមនុស្សល្អមនុស្សសប្បុរសយើងត្រូវធ្វើម៉េចត្រូវឈប់សាងកម្មជាមួយមនុស្សអាក្រក់យើងបែរមកសាងកម្មជាមួយមនុស្សល្អបានយើងជួបមនុស្សល្អមិនអញ្ចឹងទេបងប្អូនសាងកម្មជាមួយមនុស្សអាក្រក់វាជាប់កម្មពីវរៈហ្នឹងជាមួយអាក្រក់ជួបមនុស្សអាក្រក់ដដែលទៀតអញ្ចឹងហើយបានខ្ញុំកសាងមជ្ឈមណ្ឌលហ្នឹងហេតុអីខ្ញុំសង់ធំព្រោះខ្ញុំចង់ឲ្យមនុស្សទាំងអស់ហ្នឹងដែលប្រាថ្នាចង់ជួបមនុស្សល្អពេលដែលយើងមិនតន់ដល់និព្វានខ្ញុំក៏គេខ្ញុំទាំងអស់គ្នាគ្មានណាចង់ជួបមនុស្សអាក្រក់ទេមែនទេអញ្ចឹងបើចង់ជួបមនុស្សល្អតល់តែយ៉ាងម៉េចតល់តែ
យើងសាងបុណ្យកុសលជាមួយគ្នាដើម្បីជួបមនុស្សល្អដូចគ្នាអញ្ចឹងកសាងមជ្ឈមណ្ឌលជាពលឹងជាតិជាពលឹងពុទ្ធសាសនាជាមរតករបស់ពុទ្ធសាសនាទុកឲ្យមនុស្សបំពេញបុណ្យកុសលល្អឬអាក្រក់នឹងហ្នឹងហើយប្រោះតល្អឲ្យបានពុទ្ធបរិស័ទនាំគ្នាជ្រះថ្លាមកចូលរួមជាបន្តបន្តជ្រះថ្លារីករាយខ្លះផ្ញើតាមវិញអីខ្លះមកមានអ្នកស្ម័គ្រចិត្តចូលបុណ្យធ្វើម្ចាស់ដើមកឋិនមិនតន់យកឈ្មោះមកឲ្យបង្ហៀងផងទេមកខ្ញុំមិនសមមិញប្រហែលថ្ងៃមុនក៏មានអ្នកទេស្ម័គ្រចិត្តចូលដើមកឋិនហ្នឹង100ដុល្លារហើយត្រៃលៀងឬក៏ត្រៃធំអីស្រេចសទាជ្រះថ្លាអីចឹងទៅហើយចូលកសាងប្រាសាទចាកំពីឬក៏កសាងសមិទ្ធផលនេះក្នុងមជ្ឈមណ្ឌលមិនមែនកសាងតែមួយឆ្នាំហើយណាមិនចឹងយើងធ្វើតរហូតដល់យើងស្លាប់អ្នកចាស់ចាស់បាយខ្ញុំហ្នឹងតើខ្ញុំស្លាប់ទៅតាមខ្ញុំដែរហ្នឹងបាននេះថាវាស្លាប់ដើម្បីយកអីយកបន់រហូតដល់ថ្ងៃស្លាប់ចង់អញ្ចឹងណាអញ្ចឹងយើងជួបមនុស្សល្អជាមួយគ្នារហូតដល់ថ្ងៃស្លាប់អញ្ចឹងជាតិក្រោយទៅយើងជួបមនុស្សល្អតទៀតអញ្ចឹងណាអញ្ចឹងបានកូនក៏កូនប្រកបដោយធម៌បានប្តីក៏ប្តីដោយធម៌ណាយកប្តីពុនឲ្យយកទៀតទៅខ្ញុំសុំស្មាលាឲ្យមិនទេបានរួចប៉ុណ្ណេះហើយរួចឲ្យទាំងណាយសុំដាក់ចិត្តអញ្ចឹងមកថាសុំកុំឲ្យមានប្តីប្រពន្ធកូនចៅអីគេទៀតមានតែខ្លួនមួយនេះដើម្បីដោះបញ្ញខណ្ឌនេះឲ្យរួចទៅបានហើយកុំឲ្យមានចំណង5ប្រការទៀតណាឥឡូវដោះអាចំណង5ប្រការរួចហើយណាចំណងបញ្ញខណ្ឌ5បញ្ញខណ្ឌនេះទៀតណាអញ្ចឹងដោះបញ្ញខណ្ឌនេះមួយទៀតដើម្បីទៅរួចទៅណាទីបរមសុខចា៎ចាំមកតម្រាប់ដល់ទីបរមសុខខ្ញុំត្រូវជួបណាជួបមនុស្សល្អដូចទាំងអស់គ្នាយើងនឹងចឹងមកទៅសប្បាយរីករាយក្នុងបុណ្យទៅយើងពេញចិត្តនឹងបុណ្យទៅអត់មានអ្នកសាងបាបជាមួយចឹងអត់មានមនុស្សធ្វើឲ្យក្តៅក្រហាយយល់ទេចឹងតែយើងព្រះអង្គសម្ដែងតើថាបរមមនុស្សមានធម៌មិនស្មើគ្នាទេនៅម្នាក់ឯងដោយកុយរមាស់ប្រសើរជាងមកពីអីមកពីអាមនុស្សដែលអត់ធម៌ដូចនៅជាមួយយើងវានាំរំខានយើងយ៉ាងហើយណាបើមិនបានជេរគេទេក៏គង់តែខឹងអន់ចិត្តក្នុងចិត្តដែរខ្នងខ្នាក់បដិខៈដែរអញ្ចឹងអាមនុស្សរំខានវានាំឲ្យបាបអកុសលចូលអញ្ចឹងព្រះអង្គសម្ដែងថាត្រូវសើបគប់សប្បុរសដើម្បីជួបអ្នកល្អសប្បុរសហើយកុំឲ្យជួបមនុស្សអាក្រក់ដែលនាំរំខានជីវិតយើងនឹងអញ្ចឹងយើងខំព្យាយាមបំពេញបុណ្យជាមួយគ្នាទៀតទេណាអរគុណណាស់ដែលពុទ្ធបរិស័ទអញ្ជើញមករាល់អាទិត្យរាល់ពេលបុណ្យផ្សេងផ្សេងទៅបីឲ្យទៅលើប្រកាសបុណ្យគឺអញ្ជើញមកហើយគឺមិនបាច់មានសម្បត្តិបុណ្យទៅដល់ក៏បានដែរឲ្យទៅតាមឮតាមវិទ្យុទូរទស្សន៍អីទៅមានន័យថាយើងសុទ្ធតែមនុស្សដែលសាងបុណ្យជាមួយគ្នាហើយបើយើងសាងបុណ្យជាមួយគ្នាហើយកុំស្ដាយណាបន្តិចចូលបុណ្យរួចទៅអញស្ដាយវិញដឹងចាចូលតែ1000បានចូលអស់5000កុំស្ដាយចូល5000ថែម5000ទៀតទៅកាន់តែបានបុណ្យរបស់សម្ដែងថាធ្វើរបស់លើសរវែងបានលើសអញ្ចឹងមែនទេធ្វើរបស់ល្អរមែងបានល្អអញ្ចឹងបានខ្ញុំដឹកនាំកសាងនឹងល្អឬអត់ទាំងគឺចង់ឲ្យពុទ្ធបរិស័ទបានរបស់ល្អនឹងឯងមានផ្ទះនៅក៏ល្អប្រាសាទនឹងនៅមានផ្ទះនៅដល់ល្អរុងរឿងច្រឡំចិត្តដីសម្រាប់តម្កល់សារិកធាតុរបស់ព្រះអង្គក៏ល្អមហាប្រាសាទតម្កល់បត្រៃដកក៏ល្អថ្មម៉ាបដែលយើងធ្វើនឹងក៏ល្អក៏សាងព្រះពុទ្ធរូប84000ក៏ល្អប្រាសាទដាក់ល្អទៀតសួរថាជាតិក្រោយបានរបស់ល្អឬអត់នឹងហើយបានរបស់ល្អហើយបើយើងធ្វើលើសបានរបស់លើសមកដូចខ្ញុំអញ្ចឹងប្រាថ្នាពីមុនថាខំរស់ស៊ីបានវិឡាមួយនៅវិឡាមួយជួលបានហើយដល់ទៅពេលរស់ទៅចេះបានទៀតចាតែ5មិនដល់5ឆ្នាំទេតែ3ឆ្នាំតើអើគិតថា5ទៅចុះរាប់ទាំងក្បាលទាំងកទុយពី8 7មកដល់92ណាបើរាប់ឆ្នាំ91ទេណា91ណាចំ91ណាត្រឹម91ចំ91
ខ្ញុំសល់វិឡា4ដល់គិតថាយកតា2ណាវិឡា4ដីសល់7 8កន្លែង10កន្លែងអញ្ចឹងទៅអញ្ចឹងលោកបវលលោកវលធ្វើប៉ុនទៅពុតបោះសាត់ដែរដឹងខ្ញុំអត់ដែរនិយាយអូគេចេះឆ្ងល់ដល់គាត់នោះគេធ្វើប៉ុនលោកអត់ចេះអត់អស់លុយអញ្ចឹងសួនសួនអ្នកដែលគុកជេដីខ្ញុំរាល់តាំងពីដើមទីរហូតដល់ឥឡូវហើយមកដុំបឹងកេងកងខ្ញុំរត់ដំបូងនៅបឹងកេងកង1បឹងកេងកង2 1 2 1 2តែតោះទិញលក់ទិញលក់ចំណេញតែនោះធ្វើវិឡា4 5ឯនៅតែនោះឯងដល់តទៅយើងលក់ធ្វើប៉ុនយើងអត់អាចទិញតំណឹងទៀតបានទេលើក្រោយលក់កន្លែងហ្នឹងខាត់ទៅជាបន្តិចព្រោះអីព្រោះយកអាប្រាក់ចំណេញមកធ្វើប៉ុនយកដើមទៅទិញទៀតអញ្ចឹងដើមទៅទិញទៀតអត់អាចទៅទិញតែនឹងព្រោះយើងដកអាចំណេញមកហើយវាមិនអស់ហើយអញ្ចឹងបានអីនៅស្មើដើមទៅទិញឯកន្លែងបឹងកេងកងវិញចាអញ្ចឹងចេះរត់រត់យូរទៅជេក្រុងបណ្ដោយទៅដល់ជេក្រុងទៅបីចំណេញលក់ទៀតឥឡូវពងលក់ទៀតហើយថ្ងៃនោះផ្ដិតមេដៃអស់មួយទៀតហើយនៅកន្លែងស្អីនៅចិត្តដីតឌីកដោអីកតោបឃុំកតោបចេះរត់ទៅចិត្តពោចន្ទងនោះចាទៅដល់ចេះសួរតាការបំពេញបុណ្យកុសលហ្នឹងបើស្ដាយក្រោយបុណ្យជួយទៀតទេអត់ជួយទេអត់ស្ដាយបានបុណ្យចេះជួយចេះលុយចេះច្រើនទៅច្រើនទៅច្រើនទៅហើយបាច់ទៅរោអីដាច់ក្បាលដាច់កន្ទុយដូចគេអីរត់ទីណាត់ទីណៃអីច្រើនទេរត់ជាងគេតែ5ឆ្នាំដំបូងទីទេទៅស្រែអំបិលកោះកុងអីទៅទិញតំណែងអាពោតបាញ់តាមផ្លូវអីវេទនាប្រហែល4 5ឆ្នាំហ្នឹងឯងក្រោយពីហ្នឹងមកតំណែងទិញទៅទុកចោលទៅចំណេញលក់ទៅទិញទុកចោលចំណេញលក់ទៅចាគាត់ដល់ពេលច្រើនអញ្ចឹងទៅមានអ្នកចង់បានគេកេងប្រវាញ់យកខ្លះអីខ្លះទៅទៀតអញ្ចឹងទៅប៉ុន្តែយកអីយកទៅដឹងតែប៉ុនរបស់យើងនៅដដែលចឹងគេនេះទៀតអញ្ចឹងអានិសង្ឃនៃប៉ុនហ្នឹងឯងយើងបានគិតថាអាជាតិមុនធ្លាប់សាងបាបជាមួយមនុស្សអាក្រក់ជួបមនុស្សអាក្រក់យើងចាប់ត្រឹមនឹងចោះបើនេះយើងសាងប៉ុនកសលតទៀតកុំឲ្យជួបមនុស្សអាក្រក់យើងជួបតែមនុស្សល្អអញ្ចឹងយើងធ្វើប៉ុនទាំងអស់គ្នានេះមនុស្សល្អឬអាក្រក់ទាំងហ្នឹងហើយមនុស្សល្អអញ្ចឹងសូមជួបមនុស្សល្អទាំងអស់គ្នាទៅណាសូមអនុមោទនាអើហើយបន្តពីនេះតើខ្ញុំសូមបញ្ជាក់បន្តិចពីរឿងបញ្ហាធម៌ដែលយើងបានសិក្សានេះសមថៈនិងវិបស្សនាជាធម៌គូនឹងគ្នាដែលព្រះអង្គសម្ដែងពីមគ្គបដិបទាមាន4យើងសម្លឹងមើលទៅក្រោយវិញដែលព្រះអង្គបញ្យលព្រះអង្គសម្ដែងមគ្គបដិបទាដែលសម្រាប់មគ្គផលមាន4គឺទី1ចម្រើនសមថៈមុនវិបស្សនាកើតក្រោយទី2ចម្រើនវិបស្សនាមុនសមថៈកើតក្រោយពីនឹងឯងដែលបានចេតោវិមុតនិងបញ្ញាវិមុតដែលព្រះអង្គសម្ដែងថាឲ្យអ្នកបុគ្គលណាដែលបានប្រតិបត្តិបានចេតោវិមុតហើយនោះត្រូវសិក្សាសែបគប់ជាមួយសប្បុរសដែលបាននៅបញ្ញាវិមុតបានត្រូវបានទាំងពីរចេតោវិមុតនិងបញ្ញាវិមុតហេតុអីបានព្រះអង្គសម្ដែងអញ្ចឹងហើយបើលោកអ្នកណាដែលបានបញ្ញាវិមុតហើយត្រូវទៅសែបគប់ជាមួយបកគលដែលបានចេតោវិមុតដើម្បីបានទាំងបញ្ញាវិមុតនិងចេតោវិមុតហេតុអីបានព្រះអង្គសម្ដែងចំណុចនឹង2ត្រូវប្រស្រ័យគ្នាព្រោះព្រះអង្គសម្ដែងមគ្គបដិបទាទី3គឺព្រះអង្គសម្ដែងថាចម្រើនសមថៈនិងវិបស្សនាជាធរគូនឹងគ្នាឃើញទេលទ្ធផលគឺបានមកពីហេតុណាត្រូវយល់ពីហេតុទី4ព្រះអង្គសម្ដែងថាម៉េចអ្នកដែលចម្រើនវិបស្សនាសតវិបស្សនាសតនេះគឺត្រូវជួបវិបស្សនូក្លេស10ត្រូវបង្អោតចិត្តទៅសមថៈដដែលវិញឃើញទេអត់ចោលបានទេក្រំថាលោកមិនចម្រើនធោះគូនឹងគ្នាទេតែលោកយកវិបស្សនាដំបូងទីហើយពេលដែលចិត្តស្ងប់ជួបវិបស្សនូក្លេសដោយគិតថាវិបស្សនូក្លេស10នឹងជាមគ្គផលតែតាំងពិតមិនមែនជាមគ្គផលទេអត់តន់ទេតែស្តៀងគ្នានឹងមគ្គផលដែរអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងមគ្គបដិបទាទី4នឹងគឺត្រូវ
ត្រូវមិនត្រូវព្យាយាមពិចារណានៅមគ្គផលដោយមានសមថៈចិត្តស្ងប់នឹងឲ្យបានលោកបង្អោនទៅវិបស្សនាតែម្ដងអញ្ចឹងណាអញ្ចឹងបានជាយើងទាំងអស់គ្នាត្រូវសន្សំពូជនឹងយកពូជណាមុនក៏បានដែរប៉ុន្តែពូជនឹងនៅតែជាប្រព័ន្ធទំនាក់ទំនងគ្នាដដែលហេតុអីបានអញ្ចឹងឥឡូវយើងមើលទួលនីតិលះកិលេសវិញម្ដងព្រះអង្គសម្ដែងព្រះរាជមកអង្គ8សម្បីនៅក្នុងពោធិបក្យធរទាំង37ប្រការក៏អត់មានចោលសង្ខេបមកវិញនៅតែក្នុងអីសិលសមាធិបញ្ញាដដែលសិលគេដើរទួលកំចាត់កិលេសអីកិលេសក្រោកក្រៀតមែនទេពេលយើងអង្គុយស្ដាប់ធរហ្នឹងមានតែជេរគេតែទៅនិយាយឆោបបោកកុហកគេមានតែកាប់សម្លាប់គេលួចប្លន់ប្រពន្ធកូនគេទេនោះអូឡងហើយអញ្ចឹងពេលហ្នឹងសិលគេអ្នកដើរទួលកំចាត់កិលេសក្រោកក្រៀតចុះដល់សមាធិគេដើរទួលកំចាត់កិលេសកដាលអញ្ចឹងសិលនេះមិនអាចសមាធិនេះមិនអាចកំចាត់កិលេសកដាលបានទេបើអត់មានសិលជួយកំចាត់កិលេសក្រោកក្រៀតឃើញទេដំណើរការទៅអញ្ចឹងណាតំណងគ្នាបានន័យថាតើតែសិលនេះគេជួយកំចាត់កិលេសក្រោកក្រៀតទៅសមាធិនេះចម្រើនបានបរិបូរដើម្បីកំចាត់កិលេសកដាលប៉ុន្តែសមាធិនេះកំចាត់កិលេសកដាលហើយបានសម្រេចចេតោវិមុតទេអត់ទេត្រូវពឹងអីពឹងបញ្ញាអញ្ចឹងត្រូវចម្រើនមួយទៀតបងបងស្អីហ្នឹងហើយត្រូវចម្រើនវិបស្សនាដើម្បីកំចាត់កិលេសកដាលអកំចាត់អនុស័យកិលេសសមាធិគេពឹងវិបស្សនាដើម្បីជួយកំចាត់អនុស័យកិលេសមិនអញ្ចឹងទេឯវិបស្សនាគេពឹងសិលជួយកំចាត់ក្រោកក្រៀតជួយកំចាត់កដាលទើបគេកំចាត់អនុស័យកិលេសបានយល់ទេអញ្ចឹងមានន័យថាប្រព័ន្ធធាត់កុសលធម៌ជ្រោមជ្រែងចងក្រងជួយគ្នាក្នុងវដ្តសង្សារនេះដើរតួហេតុផងផលផងហេតុផងផលផងទាំង3ហ្នឹងដើម្បីប្រព្រឹត្តទៅដើរចេញពីវដ្តយល់ទេទៀតព្រោះយើងមិនមែនប្រព្រឹត្តតែមួយជាតិមួយឆ្នាំហ្នឹងយើងរួចណាអញ្ចឹងវាជាឧបនិស្ស័យបន្តបន្តដើម្បីដើរចេញផុតពីជាតិជរាភិតិមរណៈបានដើរចេញផុតពីជរាមរណៈបានត្រូវអីត្រូវតែចូលទៅក្នុងសិលសមាធិបញ្ញាចឹងហើយបានជាយើងខំសន្សំបុណ្យណាសន្សំបុណ្យគ្រប់បែបយ៉ាងបំពេញកុសលធម៌ទាំងអស់នេះដើម្បីអីដើម្បីលះកិលេសនេះឯងទាំងណាសូមអនុមោទនា